មានបងប្អូនណាខ្លះដែលគាត់ជួបបញ្ហាខំហាត់ប្រាណច្រើនណាស់ប៉ុន្តែអត់សូវឡើងសាច់ដុំឬក៏ហាត់ប្រាណច្រើនណាស់តែសាច់អត់សូវតឹងណែនៅខ្លាញ់ក៏អត់សូវចុះដែរជម្រាបសួរសួស្ដីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Organic Beauty បញ្ហាមួយដែលអាចបណ្ដាលឲ្យយើងនឹងហាត់ប្រាណច្រើនណាស់តែអត់សូវឡើងសាច់ដុំគឺដោយសារយើងញ៉ាំប្រូតេអ៊ីនមិនបានគ្រប់គ្រាន់ប្រូតេអ៊ីននៅពេលដែលយើងញ៉ាំប្រូតេអ៊ីនមានអីខ្លះតែគោសាច់ជ្រូកសាច់មាន់សាច់ទាពងមាន់ពងទាភីប្រូតេអ៊ីនវ៉េប្រូតេអ៊ីនអីផ្សេងផ្សេងចឹងទៅរាងកាយយើងបំបែកវាទៅជាអាមីណូអាស៊ីតអញ្ចឹងយើងយកអាមីណូអាស៊ីតនឹងមកដើម្បីប្រើប្រាស់ក្នុងការកសាងសាច់ដុំបើយើងប្រៀបឲ្យងាយយល់ដូចជាដុំអិតអញ្ចឹងអាមីណូអាស៊ីតនឹងដូចជាដុំអិតអញ្ចឹងបើយើងត្រូវការសង់ផ្ទះគឺយើងត្រូវការដុំអិតបើយើងអត់មានដុំអិតទេយើងសង់ផ្ទះអត់កើតដូចគ្នាបើយើងញ៉ាំប្រូតេអ៊ីនមិនគ្រប់គ្រាន់ក៏រាងកាយយើងពិបាកក្នុងការកសាងសាច់ដុំដែរតាក់តងទៅនឹងចម្លើយហ្នឹងក៏មានការសិក្សាស្រាវជ្រាវមួយគេបានសិក្សាបញ្ជាក់ដែរខ្ញុំដាក់នៅលើអេក្រង់ឲ្យបងប្អូនមើលគឺ effect of high versus low protein intake ណាគឺគេសិក្សាទៅលើក្រុមកីឡាករដែលគេឲ្យគាត់ហាត់ប្រាណ strength training ហើយមួយក្រុមគេឲ្យគាត់ហូបប្រូតេអ៊ីនច្រើនមួយក្រុមគេឲ្យគាត់ហូបប្រូតេអ៊ីនតិចបន្ទាប់មកគេសិក្សាលើ body composition មានន័យថារាងកាយរបស់គាត់សាច់ដុំខ្លាញ់អីផ្សេងផ្សេងហើយមួយទៀតគេសិក្សាទៅលើ strength កម្លាំងរបស់គាត់ណានៅក្នុងសិក្សានៅក្នុងការសិក្សាហ្នឹងគឺគេយកក្រុមស្ត្រីដែលជាកីឡាករឲ្យពួកគាត់ធ្វើ resistance training មានន័យថាការលើកគីឡូធម្មតាតើយើងលើកគីឡូបានយើងឡើងសាច់ដុំហើយគេចែកជា2ក្រុមដោយក្រុមទី1គេឲ្យពួកគាត់ហូបប្រូតេអ៊ីន 2.5 ក្រាមក្នុង1គីឡូក្រាមនៃគីឡូរបស់យើងក្រុមទី2គេឲ្យហូបតែ 0.9 ក្រាមនៃ1គីឡូក្រាមនៃគីឡូរបស់យើងឯងណាគឺហូបតិចជាងឥឡូវខ្ញុំសូមបើកវងកញ្ចក់ក្រៅបន្តិចបងប្អូនខ្លះប្រហែលជាអត់ដឹងថា 2.5 ក្រាមនៃ1គីឡូក្រាមនៃគីឡូរបស់យើងហ្នឹងមិនខ្មិចឥឡូវខ្ញុំលើកឧទាហរណ៍ថាបើសិនជាខ្ញុំនេះគីឡូ50គីឡូខ្ញុំទម្ងន់50អញ្ចឹងគេឲ្យហូប 2.5 ក្រាមនៃ1គីឡូនៃរាងកាយយើងយើងយក50គុណនឹង 2.5 ទៅយើងឃើញថាយើងស្មើនឹង125មានន័យថាក្នុងមួយថ្ងៃយើងត្រូវការប្រូតេអ៊ីន125ក្រាមករណីយើងញ៉ាំសាច់គោយើងត្រូវដឹងថាសាច់គោ100ក្រាមមានប្រូតេអ៊ីនប៉ុន្មានបើយើងញ៉ាំសាច់មាន់ត្រូវដឹងថាសាច់មាន់100ក្រាមមានប្រូតេអ៊ីនប៉ុន្មានសាច់ត្រី100ក្រាមមានប្រូតេអ៊ីនប៉ុន្មានឥឡូវខ្ញុំលើកឧទាហរណ៍សាច់គោ100ក្រាមមានប្រូតេអ៊ីន21ក្រាមអញ្ចឹងក្នុងមួយថ្ងៃយើងត្រូវការ125ក្រាមយើងគុណនឹង26ក្រាមទៅឃើញថាក្នុងមួយថ្ងៃយើងញ៉ាំសាច់គោ480ក្រាមអានេះករណីគេហាត់កីឡាខ្លាំងណានិយាយទៅពួកគាត់គឺហាត់លើកគីឡូដូចគ្នាស្ទើរតែកីឡាករស្រីអាយុខ្ទង់20ជាង21ឡើងហើយញ៉ាំដូចគ្នាគ្រាន់តែមួយក្រុមញ៉ាំប្រូតេអ៊ីនច្រើនជាងមួយក្រុមទៀតឯងបន្ទាប់ពី8អាទិត្យគេបានវាស់ទៅលើរូបរាងកាយរបស់គាត់body composition ដែលលើរាងកាយរបស់គាត់ណាពេលគេវាស់ទៅឃើញថាក្រុមដែលហូបប្រូតេអ៊ីនច្រើនគឺមានការកើនឡើងសាច់ដុំសាច់សុទ្ធ lean muscle សាច់ដុំ 2.1 ក្រាមក្នុងរយៈពេល8អាទិត្យចំណែកក្រុមដែលហូបប្រូតេអ៊ីនតិចជាងគាត់បានកើនសាច់ដុំដូចគ្នាតែកើនតែ 0.6 ក្រាមឯខុសគ្នាច្រើនមែនតើក្រុមដែលហូបប្រូតេអ៊ីនច្រើនខ្លាញ់ហ្នឹងគឺថយចុះ 3.3 គីឡូក្រាមគាត់ថយខ្លាញ់ព្រោះយើងឡើងសាច់ដុំខ្លាញ់វាថយឯណាប៉ុន្តែក្រុមដែលហូបប្រូតេអ៊ីនតិចហ្នឹងគេថាអត់មានការផ្លាស់ប្ដូរទេខ្លាញ់នៅក្នុងរាងកាយគឺគាត់នៅដដែលតែគាត់ឡើងសាច់ដុំតែគ្រាន់ថាខ្លាញ់គឺនៅដដែលតាក់តងទៅនឹង strength កម្លាំងតែយើងមានកម្លាំងខ្លាំងប៉ុណ្ណាគេរកឃើញថាអ្នកដែលហូបប្រូតេអ៊ីនច្រើននិងប្រូតេអ៊ីនតិចហ្នឹងគឺកម្លាំងគាត់ខ្លាំងដូចគ្នាស្មើគ្នាប៉ុន្តែបើនិយាយរឿងសាច់ដុំអាអ្នកដែលហូបប្រូតេអ៊ីនច្រើនហ្នឹងកើនសាច់ដុំជាងសរុបសេចក្តីមកនៅក្នុងការសិក្សាហ្នឹងគេថាសម្រាប់អ្នកកីឡាចង់ហាត់ប្រាណឡើងសាច់ដុំហ្នឹងគឺការញ៉ាំប្រូតេអ៊ីនច្រើនគឺមានអត្ថប្រយោជន៍ជាងនិងល្អជាងញ៉ាំប្រូតេអ៊ីនតិចដែលជួយឲ្យគាត់កើនសាច់ដុំហើយនឹងកាត់បន្ថយខ្លាញ់ប្រូតេអ៊ីនមានអីខ្លះសាច់គោសាច់ជ្រូកសាច់មាន់សាច់ទាពងមាន់ពងទាត្រីបកាហង្សបកាអ៊ុយស្ទ័រអីអស់ហ្នឹងគឺប្រូតេអ៊ីនហើយរុក្ខជាតិមួយចំនួនក៏មានប្រូតេអ៊ីនខ្ពស់ដែរខ្ញុំដាក់នៅក្នុងអេក្រង់ហើយអានេះខាងក្រៅទេបើសិនជាបងប្អូនចង់ទទួលបានប្រូតេអ៊ីនច្រើនដោយសារតែពេលខ្លះយើងញ៉ាំអត់សូវបានច្រើនខ្ញុំ recommend ថាញ៉ាំជាប្រភេទប្រូតេអ៊ីនបែបនេះក៏បានដែរអានេះគឺជាប្រូតេអ៊ីនធ្វើមកពីរុក្ខជាតិក
កណ្ដៃនេះធ្វើមកពីសណ្ដែកភីដែលយើងអាចញ៉ាំក្រោយហាត់ប្រាណឬក៏មុនពេលហាត់ប្រាណក៏បានដែរដើម្បីជួយបង្កើនសាច់ដុំប្រូតេអ៊ីននេះគឺក្នុងមួយ serving វាមាន30ក្រាមមានប្រូតេអ៊ីន 19.8 ក្រាមអញ្ចឹងក្នុងមួយថ្ងៃយើងអាចញ៉ាំបាន2ដងយើងអាចកំណត់តាមនឹងទៅតាមគីឡូរបស់យើងបានហើយប្រូតេអ៊ីននេះគឺវាងាយរំលាយជាងសាច់ដូចជាសាច់ជ្រូកសាច់គោសាច់មាន់អីផ្សេងអញ្ចឹងដែរនេះគឺជាផលិតផលរបស់ប្រទេស New Zealand ហើយយើងមាន MCT នៅក្នុងនឹងដែរដែលជួយឲ្យយើងមានកម្លាំងក្នុងការហាត់ប្រាណហើយនឹងឆ្អែតបានយូរជាទូទៅអានេះមិនមែនថាខ្ញុំណែនាំតែអ្នកហាត់ប្រាណទេដើម្បីឡើងសាច់ដុំទេអ្នកចង់សម្រកគីឡូអ្នកខ្សោយហើយហត់អស់កម្លាំងអីក៏ពួកគាត់ហូបដែរបងប្អូនដែលដឹងថារាងកាយយើងត្រូវការប្រូតេអ៊ីនច្រើនដោយការសិក្សានេះអញ្ចឹងពួកគាត់ញ៉ាំច្រើនមែនតើអត់មានផលប៉ះពាល់ទេអ្នកខ្លះគាត់ភ័យថាញ៉ាំប្រូតេអ៊ីនច្រើនទៅខ្លាចរងមានប៉ះពាល់ដល់កលៀនអីផ្សេងណាចំនួននៅក្នុងការសិក្សានេះអ្នកដែលញ៉ាំប្រូតេអ៊ីនតិចគឺប្រហែល 0.9 ក្រាមនៃ1គីឡូក្រាមនៃគីឡូរបស់យើងចំនួនដែលគេ recommend យើងរត់អីគេឲ្យញ៉ាំតែ 0.75 ក្រាមហើយតិចជាងអាចចំនួនគេឲ្យញ៉ាំក្នុងការសិក្សាបងប្អូនត្រូវដឹងថា 0.75 ក្រាមដែលគេណែនាំគឺជាការណែនាំដែលទាបបំផុតសម្រាប់អ្នកអត់ហាត់កីឡាអ្នកអត់អីសោះអ្នកធម្មតាអញ្ចឹងណាហើយគឺជាចំនួនដែលតិចបំផុតដែលយើងត្រូវញ៉ាំដើម្បីកុំឲ្យយើងឈឺកុំឲ្យយើងមានបញ្ហាសុខភាពតែបើយើងធ្វើការធ្ងន់យើងហាត់ប្រាណទៀតយើងធ្វើការច្រើនយើងត្រូវការប្រូតេអ៊ីនច្រើនជាងហ្នឹងពេលដែលយើងញ៉ាំប្រូតេអ៊ីនរាងកាយយើងមិនមែនត្រឹមតែប្រើប្រាស់ប្រូតេអ៊ីនហ្នឹងយកមកធ្វើជាថាមពលទេបងប្អូនដូចក្នុងករណីការសិក្សានឹងអញ្ចឹងគឺវាប្រើប្រាស់ប្រូតេអ៊ីននឹងដើម្បីកសាងសាច់ដុំជួយបង្កើតអេនហ្សាមណាហើយជួយដល់ប្រព័ន្ធប្រសាទរបស់យើងការពារប្រព័ន្ធប្រសាទរបស់យើងហើយនឹងមានអត្ថប្រយោជន៍ច្រើនដាក់លើអេក្រង់អញ្ចឹងមិនមែនដូចជាបាយទេបាយខុសគ្នាពេលយើងញ៉ាំចូលទៅរាងកាយយើងប្រើប្រាស់ជាធម្មពលប៉ុន្តែប្រូតេអ៊ីនមិនត្រឹមតែប្រើប្រាស់ជាធម្មពលទេប៉ុន្តែគឺមានអត្ថប្រយោជន៍ផ្សេងជាច្រើនទៀតដែលរាងកាយយើងត្រូវការប្រើប្រាស់វាវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនចំពោះការតាមដានទស្សនាបាយបាយកុំភ្លេច follow page ដើម្បីទទួលបានវីដេអូល្អៗជាច្រើនទៀតអរគុណ